លក្ខណៈពិសេសនិងរបៀបប្រើប្រាស់ខ្លះៗនៅលើទូបោក Panasonic អញ្ចឹងមួយម៉ាដេលនេះគឺចំណុះ13គីឡូកន្លះនិងមួយម៉ាដេលទៀតចំណុះ12គីឡូកន្លះពីរហ្នឹងគឺដូចគ្នាខុសតែទំហំទេអញ្ចឹងដំបូងឡើយគឺបងដាក់ជាមួយនឹងកៅអៅកម្រាលពុកភួយដែលបងត្រូវការបោកហើយនៅកន្លែងនេះគឺមានជាមួយនឹងកន្លែងដាក់សាប៊ូម្សៅសាប៊ូទឹកហើយនិងទឹកក្អូបបងចុចប៊ូតុងបិទបើកនេះមួយចុចមកវានឹងបើកទេអញ្ចឹងនៅកន្លែងនេះគឺប្រភេទកៅអៅធម្មតាទូទៅមានខោមានអែវចូលគ្នាទូទៅដែលបងអាសាប្រើហ្នឹងហើយមានមុខងារបោកលឿនមុខងារបោកជាមួយនឹងកៅអៅស្ដើងការសំចៃទឹកហើយនឹងការបោកភួយមួយទៀតគឺមុខងារលាងធុងអញ្ចឹងឧទាហរណ៍ថាបងបោកកៅអៅចូលគ្នាបងចុច normal បន្ទាប់មកវាចាប់ដើមថ្លឹងទឹកថ្លឹងកៅអៅនឹងចូលគ្នាហើយបងចុច start មកពេលចុច start ធុងនេះគឺចាប់ដើមវិលហើយអញ្ចឹងនៅពេលបងត្រូវការបោកលឿនបញ្ញាប់ទៅណាអញ្ចឹងចំណាយពេលត្រឹម30ទៅ45នាទីបងចុចកន្លែងហ្នឹងមកហើយចុច start នឹងជំហានដំបូងបន្តមកទៀតបើសិនជាបងចង់បោកកៅអៅខាងក្រៅហើយយកកៅអៅដាក់ចូលក្នុងនេះដើម្បីតែពូទេកន្លែងនេះបាត់ភ្លើងចេះបងចុចយកតែ spin ចេះនៅពេលដែលលោតតែភ្លើងអញ្ចឹងមានថាត្រូវកាត់តពូទេបងចុច start ទៅគឺតពូទេអត់ត្រូវការបោកណាក្រហមអញ្ចឹងវាមានតាម3ដំណាក់កាលហើយអញ្ចឹងការប្រើប្រាស់បើសិនជាបងអាចប្រើចាប់ពី3ទៅ4អាទិត្យបងអាចប្រើជាមួយនឹងមុខងារលាងធុងនេះម្ដងគឺសម្រាប់ធុងខាងក្នុងណាអញ្ចឹងបងតដែរទេគឺចុចបើកមកហើយរើសមុខងារធូប hygiene នេះអញ្ចឹងខាងក្នុងនេះអាចដាក់សាប៊ូបានតែអត់ដាក់កៅអៅណាដាក់សាប៊ូហើយបងចុច start ទៅដើម្បីលាងធុងអញ្ចឹងនៅពេលដែលបោកយូរទៅមានអារម្មណ៍ថាកៅអៅទៅស្អាតអីអញ្ចឹងបងអាចប្រើមុខងារលាងធុងបានយូរប្រើម្ដងបានហើយព្រោះចំណាយទឹកច្រើនហើយម៉ោងអាចចូលជាង2ម៉ោងដែរសម្រាប់3ចំណុចនេះគឺគេហៅថា stand master ចុចនៅលើនឹងមួយគឺមានជាមួយនឹងមុខងារបងប្រឡាក់ជាក្អែលមុខងារបោកគូដោយដៃមានថាចង់ឲ្យបោកខ្លាំងដោយដៃឬក៏មុខងារប្រឡាក់ទឹកសៀងទឹកស្អ៊ីវវិញអញ្ចឹងណាគឺជ្រើសរើសមុខងារនឹងបានតែបើសិនជាបងអត់ចាំបាច់ប្រើទេបងអាចជ្រើសរើសតែមួយមុខងារបានហើយគឺមុខងារ normal ធម្មតានេះគឺវានឹងបោកស្លេចទៅតាមកៅអៅទូទៅបងទាំងអស់គ្នានៅពេលដែលបងត្រូវការប្រើជាលក្ខណៈថាខ្យល់ជួយឲ្យកៅអៅខាងក្នុងហ្នឹងឆាប់ស្ងួតមានថាអត់ស្ងួតខ្លាំងទេប៉ុន្តែវាជួយធ្វើឲ្យកៅអៅហ្នឹងគឺច្រោះជាមួយនឹងទឹកបានល្អអញ្ចឹងអាចជ្រើសរើសជាមួយនឹង air dry នេះបានហើយចុច start អញ្ចឹងចំណាយពេលដល់90នាទីយូរខ្លាំងអញ្ចឹងសម្រាប់ filter ខាងនេះនៅពេលដែលបងបោកគក់ហើយអាចយកទៅសម្អាតបានណាព្រោះអាចជាប់ជាមួយនឹងធូលីដីព្រុយសាច់កណាត់តោងជាប់កៅអៅអញ្ចឹងវានឹងតោងជាប់នៅកន្លែងហ្នឹងហើយតោងជាប់ហ្នឹងបងដោះអញ្ចឹងមកហើយយកលាងសម្អាតហើយផ្គុំហើយដាក់ចូលវិញទៅគឺអូខេ